ចិត្តណែអង្គប្រាំបួនខែម៉ែពោផ្ទៃស៊ូទ្រាំចាញ់កោញ័រលហិតលហៃអាស្រ័យអីបុតភងៀងអើយផ្ញើជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិញអត់បើកិតទុនតឹងឲ្យតែខែមកចិត្តចិត្តពិតណែចង់ឃើញណែបុតពីស័យពេលឆ្លងទុនលេងយាយម៉ែឈឺណាស់ឈឺក្រៃឈឺក្រាំងហួអំប៉ម៉ៃស្ទើរផុតជីវិតចាកលោកកៃវិស័យអីមកជ្រៀតញែអីមករងចាំ
បើម៉ែបានឆ្លងអើយផុតវាលធំស្ដាប់កូនយំម៉ែចំណាំសំឡេងកូនតូចដូចបន់ដាំសាំងផ្សាំអេត្រួងម៉ែងយីឲ្យលះពិតម៉ែស្រឡាញ់កូនណាយអើយម៉ែថ្នាំងថ្នមបំពេបីបងលោមប្រណិតថាត់ក្រោមតំណងនៃលោហិតដិតដោយអេអរាងេដ៏ថ្លាស្អាត